បាទសួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះយើងមកសិក្សាសំឡេងរបស់បាទអក្សរ J និងអក្សរ G ទាំងអស់គ្នាមកមើលចំណុចទី1របស់យើងគឺអក្សរ J ណាអញ្ចឹងអក្សរ J មានសំឡេងច OK ទាំងអស់គ្នាមកមើលពាក្យឧទាហរណ៍របស់យើងពាក្យនេះយើងអានថា jam បាទ J ច A នេះស្រៈ A M jam jam OK jam គឺយើងសំដៅទៅលើដំណាប់ទាំងអស់គ្នាអ្នកគ្នាមកមើលពាក្យទី2បាទ J សំឡេងចបាទ EA នេះស្រៈ E N បាទ S នេះ sound សច E N jeans jeans OK jean គឺយើងសំដៅទៅលើខោកាប៊យតើគ្នាមកមើលចំណុចមួយទៀតបាទគឺអក្សរ G មានសំឡេងកអក្សរ G មានសំឡេងក OK ទាំងអស់គ្នាមកមើលពាក្យឧទាហរណ៍របស់យើងអញ្ចឹង G នេះសំឡេងកបាទ A blank E នេះស្រៈ A T ថក 8 gate gate OK gate យើងសំដៅលើលបងណាតើគ្នាមកមើលពាក្យបាទចុងក្រោយ G នេះសំឡេងក A blank E ស្រៈ A M ក A M game game OK game យើងសំដៅទៅលើល្បែងអញ្ចឹងនៅក្នុងវីដេអូនេះយើងសិក្សាអំពីអក្សរ J បាទនិងអក្សរ G J មានសំឡេងចបាទ G មានសំឡេងកអញ្ចឹងទាំងអស់គ្នាគ្រាន់តែស្វែងយល់ស្រៈបន្ថែមទៅគឺយើងអាចអានពាក្យបានដែរ។